កកបាក្រហមកម្ពុជាដែលមានសម្តេចព្រមហុកសិត្រីព្រះវររាជមេដាចិត្តខ្មែរនរោត្តមមនីនីតសិហនុជាព្រះប្រធានកិត្តិយសនិងសម្តេចកតេប្រិទ្ធបដិបត្តិបូរីហ៊ុនសែនជាប្រធានបានបើកកិច្ចប្រជុំប្រចាំឆ្នាំគណៈកម្មាធិការកណ្ដាលនៅវិលីមម៉ងប៊្រេស៊ីលថ្ងៃច័ន្ទ8រោចខែមឹកកសិឆ្នាំឆ្លូវត្រីស័ក បົດសក្រាច2565ត្រូវនៅថ្ងៃទី27ខែធ្នូឆ្នាំ2021នៅទិសនៈការកងដាលកកបកក្រហមកម្ពុជាក្រោមអធិបតីភាពដកពងពូសំដេចជីវវិវាងវរៈវៀងជ័យអធិបតីស្រឹងគៀគងសំអល់អនុប្រធានអចិន្ត្រៃយ៍កកបកក្រហមកម្ពុជានិងជាតំណាងដកពងពូសំដេចកតេប្រតិបត្តិបរិញ្ញាបត្រប៊ុនហ៊ុនសែនប្រធានកកបកក្រហមកម្ពុជាតាមសេចក្តីប្រកាសព័ត៌មានរបស់ គណៈកម្មការក្រុមកម្ពុជាបាននឹងថាកិច្ចប្រជុំនេះបានពិនិត្យនិងពិភាក្សាលើរបៀបវារៈមានដូចជាឆ្លងសេចក្តីព្រាងរបាយការណ៍សកម្មភាពឆ្នាំ2021និងទិដៅការងារឆ្នាំ2022ឆ្លងសេចក្តីព្រាងរបាយការណ៍ចំណូលចំណាយឆ្នាំ2021និងស្នើសុំការអនុម័តលើផែនការថាត់ប្រការចំណាយជាអតិភិបឆ្នាំ2022 និងស្នើសុំកំណត់សេចក្តីព្រៀងយុទ្ធសាស្ត្រឆ្នាំ2021-2030ក្រ ாய் ពិបាកស្ដាប់របាយការណ៍សកម្មភាពនិងទីដៅកាងារឆ្នាំ2022រួមជាមួយនឹងរបាយការណ៍ចំណូលចំណាយឆ្នាំ2021និងផែនការថវិកាអតិភិបឆ្នាំ2022រួចមកកិច្ចប្រជុំបាន1អនុម័តរបាយការណ៍សកម្មភាពឆ្នាំ2021ដែលសម្រេចបាន ទៅតាមវិស័យអតិភិបទាំង4ក្នុងនោះមានជាសំខាន់ដូចជាការចូលរួមទទួលខុសត្រូវទប់ស្កាត់ការចម្លង virus covid 19ការជួយឧបត្ថម្ភសម្រាប់ជីវភាពរបស់គ្រូសាโรงគ្រូនិងងាយโรงគ្រូបំផុតជាង100,000គ្រូសាក៏សាងផ្ទះសរុបបានចំនួន786ខ្នងសម្រាប់ជូនអតីតយុទ្ធជនកម្ពុជាក្រីក្រចំនួន628ខ្នង ក្នុងនោះជាប្រេចអំណោយរបស់លួងម៉ែនរដមមនារិទ្ធសេះនោះចំនួន100ខ្នងនឹងជូនចាស់ឥទ្ធិពឹងចំនួន158ខ្នងការចូលរួមឈានឆ្ពោះទៅបញ្ចប់បញ្ហាអេតនៅឆ្នាំ2025ការកាត់បន្ថយការចម្លងមេរោគអេតនឹងស្វាយពីមដាយតកូននិងការលើកកម្ពស់សុខភាពស្ត្រីនិងកុមារតាមរយៈសកម្មភាពការងាររបស់ក្រមការងារឯករាជ្យជំនាន់ឆ្នាំគណៈជាតិ ទាំងនៅဌនាកណ្ដាលនិងဌនាសាខា25រាជនីតិខេត្តប្រជសូសុគទុកនិងឧបត្ថម្ភដល់អង្គការសមាគមនានាចំនួន11រួមទាំងការលើកកម្ពស់សวัสดิភាពចរាចរការសង្គ្រោះបឋមការផ្ដល់កន្លែងលៀងដៃតាមគ្រិស្តស្ថានសិក្សាឡាតាមរយៈសកម្មភាពផ្ដល់សេវាអាទិភាពខាងលេ៎នេះកាកបាទក្រហមកម្ពុជាអាចពង្រីក នឹងពង្រឹងបានសមត្ថភាពធ្វើការតាមប្រព័ន្ធ digital ពង្រឹងបានភាពម្ចាស់ការរបស់សាខាកាក់កប័ត្រក្រហមកម្ពុជាទាំង25រាជនីតិខេត្តទៅតាមទិសវិមតិការវិសាសវិជ្ជាការពង្រឹងអភិបាលកិច្ចល្អគ្រប់គ្រងមានដំណាភាពកេននីភាពនិងពង្រឹងសមត្ថភាពរបស់យុវជនអ្នកស្ម័គ្រចិត្តកាក់កប័ត្រក្រហមកម្ពុជាជាង50000នាក់ ក្នុងការទប់ស្កាត់ជំងឺ Covid-19 កាកបាទក្រហមកម្ពុជាបានបង្ហាញ២ស្មារតីសកលភាពដល់នៅថាបការជូនដល់ប្រតិបត្តិការសហគមន៍អន្តរជាតិនៅប្រទេសនេប៉ាល់រួមនឹងការប្រយុទ្ធជំងឺ Covid-19 នៅប្រទេសវៀតណាមនិងប្រទេសមីយ៉ាន់ម៉ាជាមួយគ្នានេះកិច្ចប្រជុំក៏បានអនុម័តទិសដៅកាងារឆ្នាំ2022ដែលផ្ដោតជាសំខាន់លើការពង្រឹងសមត្ថភាពធ្វើការតាមអនឡាញ ការខិតខំគៀកកោរុកមូលធិការកសាងភាពធនរបស់សហគមន៍រួមជាមួយនឹងការពង្រឹងនឹងពង្រឹងសមត្ថភាពចូលរួមក្នុងការឈានចំពោះបัญចប់វិសមភាពបញ្ចប់អេដបញ្ចប់ជំងឺរាតត្បាតសកលដោយបន្តលើកកម្ពស់ភាពជាអ្នកការរបស់សាខាអនុសាខាតាមទិសវិមជ្ជាការវិសហមជ្ជាការ2ការអនុម័តរបាយការណ៍ចំណូលចំណាយឆ្នាំ2021ជាមួយនឹង អនុសាសន៍បន្តពង្រឹងការធ្វើវិសោធនកម្មដើម្បីធានាបានការជាតុកិច្ចពីសភាប្រជជនគ្រប់មជ្ឈដ្ឋាននិងអនុម័តផែនការចំណាយជាអតិភិបឆ្នាំ2022ដែលជាកង្វាក់ធរវិការមិនថិតនៅក្នុងមូលិទ្ធិតុលบาลប្រជជនហើយបើប្រៀបធៀបឆ្នាំ2021ថវិកាស្នើសុំចំណាយឆ្នាំ2022មានការថយចុះចំនួន12ក្បៀស40% ៣ពិភាក្សាផ្លាស់ប្តូរយុបលយ៉ាងស៊ីជ្រើឈានទៅដល់ការអនុម័តយុទ្ធសាស្ត្រ2021-2030ដោយផ្ដាល់អនុសាសឲ្យអគ្គលេខាធិការដ្ឋាននិងសាខាទាំង25រាជធានីខេត្តកសាងផែនការអភិវឌ្ឍ5ឆ្នាំ2021-2025ដោយមានសូចនាករច្បាស់លាស់និងផែនការសកម្មភាពសម្រាប់ឆ្នាំនីមួយៗតាមសម្រេចកម្លាំងនៅមូលដ្ឋានសម្រេចបានគោលដៅសកល នឹងកាក់កបាក្រហមកម្ពុជាមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្រប់គ្នាมันຕົកនៅណាម្នាក់ចាល់កាក់កបាក្រហមកម្ពុជាប្រញ្ញានឹងបន្តបំពេញទួនាទីជាជំនួយការឲ្យអាជ្ញាធរសេតិរណៈឲ្យកាន់តែប្រកបដោយគុណតម្លៃថែមទៀតជាពិសេសក្នុងការអបរំសពផ្សាយឲ្យសហគមន៍ពង្រឹងការអនុវត្ត៣កាពី៣កុំរួមសាមគ្គីគ្នាចូលរួមអនុវត្តយុទ្ធសាស្ត្រ ស្ដីពីការរសនៅតាមកំណងប្រកដីភិបថ្មីក្នុងបរិបត្តិនៃជំងឺ Covid-19 និងយុទ្ធសាស្ត្រស្ដារនិងជំរុញកម្ពស់សេដ្ឋកិច្ចក្នុងការរសនៅជាមួយ Covid-19 តាមកំណងប្រកដីភិបថ្មីជាមួយនឹងសមត្ថភាពសម្เร็จបានក៏ដូចជាការបញ្ញាចិត្តរបស់កាកបាទក្រហមកម្ពុជាសម្តេចជោវវៀងប្រធានអង្គប្រជុំបានគ្រប់ថ្លែងនៅអំណរប្រជាជន ទ្វាយព្រះករាជាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងលោកម៉ែននរោត្តមមូនីរិទ្ធិសេនុចម្ពោះព្រះរាជាបឋមគ្រប់គ្រងដល់កកប័ត្រក្រហមកម្ពុជានៅព្រះរាជាធិបតីសម្តេចសំប្រាក់និងសូមគ្រប់ថ្លែងអំណរគុណចំពោះសម្តេចឯកឧត្តមលោកជំទាវអ្នកឧកញ៉ាអង្ញ៉ាលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនជនរួមជាតិ ដែលតែងតែបរិជ្ញធម៌ធការដោយសទ្ធិជ្រះថ្លាជួនកកប័ត្រក្រហមកម្ពុជាទាំងនៅធនាគារដាលនិងនៅតាមសាខាទាំង25រាជនេះខេត្តជាមួយគ្នានេះក៏សូមអង្គពីនីរដល់បងប្អូនជនរំជៀតសូមបន្តអនុវត្តឲ្យបានខិតខំជួននៅវិធីសុខភាពសុខភាពបាលសម្ដៅការពារមិនឲ្យជំងឺ Covid-19 ឆ្លងរ eal ដាលជាថ្មីម្ដងទៀតក្នុងក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំសកល2022 ស ोम ជូនពោដល់ជូនរំជាតិជួបប្រទេសតែនឹងព្រះពុទ្ធពរ៤ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតជាតិនៅក្នុងឱកាសដ៏វិសេសវិសាលនេះដែរសម្ដេចជវីវាងគុងសំអល់ក៏បានអញ្ជើញបំពែកគ្រឿងអិសរយុសឋណៈជាទុបកាដែលជាប្រជិទ្ធានដ៏ថ្លៃថ្លារបស់ប្រក្រណារជាអង្គម្ចាស់ជីវិតត្បូងព្រះមហាក្សត្រនៃប្រជិទ្ធិកម្ពុជាជូនលោកជំទាវពុំចន្ទនីអក្យលិកាតិកា កាកបាត់ក្រហមកម្ពុជាក្នុងឱកាសដ៏វិសេសវិសាលនេះផងដែរ